បើដឹងតែនៅ Epic សប្បាយចឹងខ្ញុំអត់ចង់ឡើង rank ទេនិយាយមែនខាន voice over របៀប gameplay យូរហើយថ្ងៃនេះចូលមកលេង classic មកប៉ះគូស្នេហ៍មួយគូចាមកដដើម lane ឯងអីណាតោះឲ្យគេដើរមួយគ្នាទៅយើងទៅ solo lane នៅ experience ក៏បានដែរបើចម្លែកចិត្តឃើញខ្ញុំលេង Mia អីណាដែលសារតែខ្ញុំទៅបើក skin ថ្មីហើយឃើញ skin ហ្នឹងវាស្អាតដែរតំណងក៏សាក់លេងមួយ game អីចឹងណាងាកមកមើលជួយលៀនជាមួយ Leslie ខ្ញុំវិញនិយាយពីថាលេង hyper អត់មានម៉ាស៊ីបើហើយណាសុកចិត្តទៅកំដរអូន clear lane សិន Leslie ខ្ញុំនេះយក spell មកផ្លាយទៀតណាគេលេងវា brawl មែនចឹងមិនថានៅ rank epic សប្បាយចឹងតែឡើង rank ធំបន្តិចលេងសប្បាយឯងគឺ toxic យកហ្មងងាកមកមើល game របស់យើងវិញគឺថាមីយ៉ាប៉ះមីយ៉ាហើយសាប់យកសាប់យកហ្មងគូទី1ទឹកទី1ងាប់ទាំងពីរចូលមកដល់គូទី1ទឹកទី2របស់យើងវិញគឺថាមីយ៉ាឥឡូវ level យើងស្មើគ្នាហើយប៉ុន្តែមានការជួយជ្រោមជ្រែងពីខាង Lancelot ត្រូវហើយមកពីខ្ញុំមានសង្សារមកមានសង្សារខ្ញុំមកជួយអីចឹងណាតែក្តីសុខហ្នឹងគឺវានៅជាមួយខ្ញុំអត់បានយូរទេមិនតបានប្រហែលផងអាមូស្កើក៏មកគប់យកគប់យកតែម្ដងតែចៃដន្យអីមីយ៉ាខ្ញុំខ្លាំងដែរ level 5វាយ1 level 7អូកុំចូលអាអូនសម្បើវងកញ្ចក់តិចសម្រាប់គ្នាយើងដែលត្រូវការទិញលក់ account Mobile Legends អាចតាក់ទងទៅកាន់ page Chill Gaming បានគឺគាត់ទទួលទិញ account ចូល stock រាល់ថ្ងៃហើយចំពោះអ្នកដែលត្រូវការទិញ account អីក៏អាច join channel Telegram របស់គាត់មួយទៅដើម្បីជ្រួមើល account នេះចឹងណា game របស់យើងវិញមិនបាច់និយាយអីច្រើនទេមីយ៉ាបាញ់អល់ហើយនិយាយទៅខ្ញុំកម្រលេង hero ហ្នឹងខ្ញុំលេងតែពេល rank ខ្ញុំនៅទូទូចឹងឯងតែថា rank ខ្ញុំធំវិញខ្ញុំអត់ហ៊ានលេងទេមី hero ហ្នឹងលេងរត់មិនដែរតាន់គេមិនណាមួយប៉ះ game នេះគ្នាគេមិនសូវចេះលេងហ្មងដែរអូមីនីសបាយស៊ីចូលយៈតែបើថាប៉ះគេមែនតែនអីហេប៉ុណ្ណេះខ្ទប់បាត់ហើយដូចតែបានឃើញអញ្ចឹងមីយ៉ាខ្ញុំគឺចាប់ផ្ដើមស្លុយតែម្ដងអត់មានខ្វល់អីទេឲ្យតែឃើញមុខចូលឃើញមុខចូលនៅលេងតែមួយស្កូវមួយនិយាយទៅគប់អត់ឈ្នះវារៀងខ្លាចវាដែរឃើញវាមកម្ដងម្ដងអីបុកពោះតានិយាយទៅ game នេះដូចជា unfair សម្រាប់មូស្កើខាងគេនេះមើលមក game ហ្នឹងគ្នាលេងម្នាក់ឯងហ្នឹងប្រហែលអ្នកទៀតគឺថា free kill ឲ្យខ្ញុំហ្មងអញ្ចឹងមកឥឡូវនេះគឺខ្ញុំអត់ចង់អូស rank អូសអីទាំងអស់ចង់តែនៅ epic ហ្នឹងឯងបានលេង hero អីដូចចិត្តចឹងគឺថា rank ធំទៅគឺថាប៉ះតែ fan ទេវាយឯងម្ដងម្ដងងើក្បាលរួចទេនិយាយមែនណារោតែមក kill អត់បានផង game ខ្លះហោតែបើថាលេងប៉ះគ្នាគេល្មមល្មមចឹងដែរយើងស្រួលរក kill ចឹងណាណាមួយពេលយើងលេងខ្លាំងចឹងទៅ pro ឈៀវមានអីថាយើងឯងសរុបមកយកមីយ៉ាម៉ាឡេនេះគឺដោយសារតែស្ដាយ skin ចា skin ហ្នឹងស្អាតអ្នកសាច់ជួយបដ ாய் និយាយទៅតែវាមិនមែនជា favorite hero ខ្ញុំអញ្ចឹងទៅក៏ចេះតែទិញ skin ទៅគេថាទិញហើយអត់បានលេងគ្រាន់បើជាងឃើញហើយអត់បានទិញអញ្ចឹងយើងទិញមកទៅយ៉ាងហោចណាស់ក៏យើងបានសាកលេងមួយ game ដែរមែនអត់ game នេះថាប៉ះ bot ក៏ដូចជាមិន bot បើ kill ប្រហាក់ប្រហែលគ្នាដែរហ្នឹងហើយមីមីយ៉ានេះអត់បានស៊ីច្រើនគឺវាខ្មើតហ្មងវាអត់ប្រកាច់ទៅផ្ទះទៅអីទេវានៅត្រាំត្រែងនៅនឹងតគេដាក់ក្បាលវាបែកអញ្ចឹងប៉ះអាណាមិនដឹងឯងប៉ះអា map Franco មួយ game ហ្នឹងវាហុកខ្ញុំត្រូវ3 4ដងដែរតើមួម៉ៅសាហាវអញ្ចឹង game មានប៉ុណ្្នឹងឯងគ្នាយើងចង់ឲ្យខ្ញុំលេងអីទៀត comment មកអត់តខ្ញុំនៅ rank epic តែ rank ធំតិចទៀតខ្ញុំឈប់លេងហើយតែ rank ខ្ញុំធំខ្ញុំលេងតាណាណាទេចង់ពីណាថាអីថាទៅណាណាលូខ្សែ។